ច្រើនពពុទ្ធបរិស័ទទាំងអស់ក្នុងថ្ងៃនេះខ្ញុំគណៈសមាភិបនឹងយកប្រធានបទមួយអាយពីជំងឺ stress ដោយសារមានបងប្អូនយើងច្រើនបាន message មកសួរជួបនឹងក៏សួរច្រើនអីចឹងក៏លើកយកប្រធានបទនឹងតាមចំណេះចេះដឹងដែលថ្មអាចធ្វើទៅបានថ្មសុំបើកមើល line តិចបងសម័យបច្ចុប្បន្ននេះមនុស្សមានបច្ចេកវិទ្យានឹងទំនើបមានទ្រព្យសម្បត្តិនឹងក៏លមមរស់ប៉ុន្តែមានបញ្ហារឿងផ្លូវចិត្តនឹងក៏ច្រើនដែរខ្ញុំគណាថ្ងៃនឹងជួបបញ្ហាច្រើនមែនតែនវាបញ្ហាមកបញ្ហាគូសាបញ្ហាការងារបញ្ហារឿងលុយកាក់អីចឹងទៅទៀតទៅក៏មានច្រើនអញ្ចឹងរឿងជំងឺ stress នេះវាជារឿងរបស់មនុស្សម្នាក់ម្នាក់គ្រប់គ្នាទាំងអស់បើអ្នកណាមានការទទួលខុសត្រូវច្រើនសម្ពាធការងារខ្លាំងទៅក៏ជំងឺអា stress នឹងវាជន់កយើងខ្លាំងហើយបើអ្នកនឹងមិនបានអប់រំចិត្តឲ្យបានរឹងមាំទៀតអានឹងវាជន់កយើងហ្មងថាការងារច្រើនវាការងារច្រើនហើយអាមុខស្មុគស្មាញក្នុងចិត្តនេះវាធ្វើឲ្យយើងកាន់តែមានបញ្ហាជាងបានជំងឺ stress នេះវាជាប្រតិកម្មផ្លូវចិត្តរបស់យើងប្រតិកម្មផ្នែកអារម្មណ៍តាមភាសាមនុស្សលោកថ្ងៃហ្នឹងចំពោះតម្រូវការនិងចំពោះការគម្រាមកំហែងផ្សេងផ្សេងនៅក្នុងជីវិតហ្នឹងអញ្ចឹងបើសិនជាតម្រូវការនឹងវាខ្ពស់ហើយយើងមិនអាចបំពេញតម្រូវការនឹងបានឧទាហរណ៍ថាពេលវេលាវាគៀកពេកត្រូវធ្វើឲ្យតន់ហើយយើងធ្វើមិនតន់យើងស្ទះផ្លូវអីចឹងវា stress ហ្នឹងវា toxic អញ្ចឹងអាប្រតិកម្មផ្នែកផ្លូវចិត្តចំពោះរឿងរ៉ាវខាងក្រៅដែលយើងមិនអាចបំពេញបានហ្នឹងវាជានិយមន័យនៃ stress ហើយនៅក្នុងពុទ្ធសាសនាហ្នឹងគេហៅថាបាបមិនមានន័យថាយើងមិនចេះអត់ធន់មិនចេះខន្តីហ៎ហើយវាយើងស្មានថាបាបហ្នឹងទៅកាត់ទៅចាក់គេអាហ្នឹងបាបព្រោះកាត់ចាក់ផ្សេងហ្នឹងបើណាបាបមួយទៅតាមផ្លូវចិត្តណែទ្រាំបានអាហ្នឹងក៏បាបដែរហើយតែធ្វើឲ្យយើងពិបាកstress វាអាចមានវាអាច stress ល្អវាអាច stress មិនល្អចឹងដែរវាមានចឹងដែរដូចទីភ័យបារម្ភរឿងធ្វើ presentation ឲ្យគ្រូចឹងហើយចឹងយើងចាប់ផ្ដើមផឹងអាហ្នឹង stress ល្អដែរឬក៏ថាចិត្តដល់ថ្ងៃត្រូវ submit assignment ឲ្យគ្រូចឹងយើងអូផឹងធ្វើការភ័យអាហ្នឹងបើវាមួយរយៈពេលខ្លីអីមិនជាអីប្រមាណទេប៉ុន្តែអា stress អា stress អាក្រក់ហ្នឹងវាអាចធ្វើឲ្យជីវិតរបស់យើងនឹងអាប់អួរខ្លាំងណាស់ឧទាហរណ៍យឺតពេលសម្ភារអូភ័យស្លន់ស្លោឬក៏ថាភ្លេចយក assignment ឲ្យគ្រូចុះបន្ទោសខ្លួនឯងមួម៉ៅក្តៅហាយ stress យកបាទមូលហេតុនាំឲ្យ stress ហ្នឹងវាអាចតាក់ទងនឹងដូចថារឿងយើងភ័យខ្លាចឧទាហរណ៍ថាបើកូនសិស្សវិញទៅថ្នាក់វិញភ័យដល់គ្រូហៅឯងហៅអញហើយមើលទៅអញ្ចឹងញ័រអស់ហើយបើទៅធ្វើការធ្វើងារទេភ័យមើលទៅមេស្ដីអស់ហើយឬក៏ថាមើលទៅអញមានបញ្ហានៅកន្លែងធ្វើការអីចឹងអាហ្នឹងវានាំឲ្យកើតជំងឺកើត stress ដែរឬក៏ថាយើងវាញាប់បញ្ញាល់តកកហល់យើង
ខកចិត្តដូចថាយើងមិនធ្វើអីហើយវាមិនបានដូចយើងចង់អង់គ្លេសហៅ frustration ចង់ហើយវាមិនបានមូម៉ៅវា stress ហ่ะអានឹងក៏វាជាហេតុនាំឲ្យ stress មួយដែរហើយ pressure សម្ពាធការងារវាធ្ងន់ពេកយើងកាន់ក្រុមហ៊ុន3 4 5ម្នាក់ឯងមើលខុសត្រូវមនុស្ស1000នាក់ហើយយើងអត់បាន manage ឲ្យបានត្រឹមត្រូវដូចជុងវា overwhelm អង់គ្លេសនិយាយថាម៉េចទៅវាធ្ងន់ក៏ដុកហ្មងស្មឺស្មឺយើងទទួលយកអត់បានហើយនឹងចំនួន conflict ក៏នាំឲ្យមានជំងឺ stress ដែរឆ្លោះគ្នាក្នុងគ្រួសារកន្លែងធ្វើការមិត្តភ័ក្តិកូនចៅអីចឹងឆ្លោះគ្នាទៅក៏យើងកើតជំងឺ stress ដែរអាហ្នឹងមូលហេតុមានច្រើនទៅទៀតឧទាហរណ៍ថាកូនសិស្សនឹងគេឌឺដងទៅឈឺឌឺដងអញ្ចឹងអានឹងកើតជំងឺ stress ដែរឈឺឌឺដងតាម online Facebook អី troll អីហ្នឹងអញ្ចឹងគ្នាក៏នាំឲ្យកើតជំងឺឬក៏ធ្វើការងារខ្លាំងពេកឬក៏បាត់បង់ការងារមានបញ្ហាទំនាក់ទំនងភរិយាស្វាមីលែងលះគ្នាមានអ្នកណាមួយស្លាប់នៅក្នុងគ្រួសារនឹងការងារសាលាពិបាកស្មុគស្មាញច្រើនពេកឬក៏ schedule នឹងបើនិយាយពីកាលវិភាគធ្វើការនឹងវាវល់ហ្មងមិនណែនក្តន់អត់មានពេលសម្រាកសោះអានឹងក៏នាំឲ្យ stress ដែរឬក៏ថាភ័យខ្លាចខ្លាចចោលខ្លាចនេះមកធ្វើបាបខ្លាចចុះខ្លាចឡើងអារម្មណ៍ភ័យខ្លាចនឹងក៏នាំឲ្យកើត stress ដែរឬក៏អ្នកខ្លះទៀតគឺជីវិតនឹងវាគ្មានន័យគ្មានខ្លឹមសាររស់ដើម្បីទាំងដកទាំងហើមអាហ្នឹងក៏នាំឲ្យ stress ដែរឬក៏អ្នកខ្លះទៀតរៀបការថ្មីទៅនៅផ្ទះខាងប្តីឬខាងម៉ែក្មេកអីចឹងក៏ជាអាចបញ្ហាមានសភាពភ័យខ្លាចចំពោះសាច់ថ្លៃហ្នឹងក៏អាចនាំឲ្យ stress ដែរនឹងជំងឺភ័យបារម្ភរឿងជំងឺផ្លូវតខ្លួនហ្នឹងហើយនឹងផ្នែកខាងលុយកាក់សេដ្ឋកិច្ចហ្នឹងក៏ជាហេតុនាំឲ្យកើតជំងឺ stress ច្រើនដែរហើយរឿងដេកមិនលក់ក៏នាំឲ្យរឿង stress ហ្នឹងដែរភ័យព្រួយបារម្ភភាពឯកាក៏នាំឲ្យកើតជំងឺ stress ហើយសោកសៅហូបញ៉ៃញ៉ៃពេកហ្នឹងក៏នាំឲ្យមានបញ្ហាដែរព្រោះថ្ងៃហ្នឹងវាសម្បូរជាតិគីមីហើយហូបតប្រេះតប្រដាស់ហូបច្រើនពេកហ្នឹងក៏បញ្ហាដែរអញ្ចឹងកុំសូវហូបពេកហើយអបតិឋានជុំវិញហ្នឹងវាស្មុគវាស្មាញវាញ៉ៃញ៉ៃក៏អាចនាំឲ្យ stress ដែរអញ្ចឹងបានសំខាន់រៀបចំកន្លែងស្នាក់នៅផ្ទះសម្បែងនឹងឲ្យបានល្អកន្លែងធ្វើការអីហ្នឹងហើយបើយើងម្យ៉ាងទៀតនៅជាមួយមនុស្សដែល stress យើងគង់មុនក្រោយអាចឆ្លងអាជំងឺ stress ហ្នឹងមកយើងមនុស្សដែលជួចចិត្តឬនាំរឿងក្តៅក្រហាយប្រមូលរឿងស្មុគស្មាញមកនិយាយប្រាប់ចុះឡើងទៅយើងវាឆ្លងអា stress ហ្នឹងទៅដែរឬក៏មានកន្លែងហ្នឹងមានគេធ្វើបាបមានគេជំនួសអីនឹងគ្នាហ្នឹងក៏អាចនាំឲ្យមានបញ្ហាដែរបើនៅកន្លែងធ្វើការងារវិញមានបញ្ហាដែរឧទាហរណ៍ថាបើcoworker អ្នកសហការីធ្វើការងារហ្នឹងឆ្លោះគ្នាចំណែនគ្នាបែកបាក់គ្នាហើយមេហ្នឹងមិនបានយកចិត្តទុកដាក់មើលគាំពៀផ្លូវចិត្តបោះកូនចៅបានធំទៅក៏ប៉ះពាល់សតិអារម្មណ៍ដល់កូនចៅនៅខាងក្រោមណាជួនកាលដាក់ការងារឲ្យធ្វើមិនបានប្រាប់បញ្យលណែនាំឲ្យច្បាស់លាស់ដល់ខុសស្ដីឲ្យវាប៉ះពាល់សតិអារម្មណ៍របស់employee នឹងអ្នកធ្វើការងារនឹងឬក៏ថាធ្វើការងារបានប្រាក់ខែតិចពេកក៏ប៉ះពាល់សតិអារម្មណ៍ដែរកើតជំងឺ stress ដល់កូនចៅនៅខាងក្រោមដែរការងារយូរពេកការងារច្រើនពេក overtime ខ្លាំងពេកក៏នាំឲ្យ stress ដែរប៉ុន្តែថាជា
តម្រូវការផ្នែកសេដ្ឋកិច្ចក៏យើងចេះតែធ្វើការ overtime ហ្នឹងនៅជប៉ុនមានបញ្ហារឿងម្នាក់ម្នាក់ធ្វើការងារ overtime ខ្លាំងពេករហូតដល់អ្នកខ្លះដេកចេញពីក្រុមហ៊ុនមកដួលបងដួលមិនមែនស្លាប់មិនមែនស្លាប់ទេគឺថាដួលដោយសារអស់កម្លាំងហ្នឹងបងដេកនៅក្នុងផ្លូវហ្នឹងបងរហូតដល់រដ្ឋាភិបាលជប៉ុនសប្តាហ៍ថ្ងៃកំហិតលែងឲ្យក្រុមហ៊ុនហ្នឹងដាក់ការងារហួសម៉ោងហ្នឹងច្រើនពេកពីព្រោះoverwork ជាមូលហេតុចម្បងនាំឲ្យមានការសម្លាប់ខ្លួននៅប្រទេសជប៉ុននឹងខ្លាំងមែនតើចឹងខ្ញុំក៏ចង់លើកពីសញ្ញាសម្គាល់ដែលធ្វើដែលយើងដឹងថាមនុស្សនឹងអាចកើតជំងឺ stress នឹងទី1អាចគេងមិនសូវលក់អាចឈឺសាច់ដុំតឹងណែនឈឺក្បាលហើយហូបអាហារទៅវាដូចថាវាអត់រំលាយអាហារធំទៅហ្នឹងវាយើងគិតមើលអាចជំងឺផ្លូវចិត្ត stress ហ្នឹងប៉ណ្ណាវាធ្វើឲ្យប៉ះពាល់ដល់ក្រពះយើងពីព្រោះអានេះអ្នកជាឲ្យក្រពះយើងចេញទឹកអាស៊ីតហើយដល់ពេលអានេះវាច្បូកច្បល់ទៅវាអត់អត់ជាអត់បានត្រូវរឿងរបស់វាអញ្ចឹងការរំលាយអាហារហ្នឹងមិនសូវល្អឡើងឈាមទៅទៀតផងអ្នកដែលកើតជំងឺ stress ច្រើនហ្នឹងទៅជាអស់កម្លាំងអឺថាលែងមានចិត្តអីនឹងប្រឹងប្រែងទៅទុនស្តេអញ្ចឹងទៅហើយអឺបើនិយាយពីចាស់ជាងអាយុហើយដោយសារ stress ច្រើនហ្នឹងហើយឈឺក្បាលជាប្រចាំអញ្ចឹងមកភ្នែកទៅជាស្រវាំងអីអញ្ចឹងទៅអាចឈឺស្មាឈឺកអញ្ចឹងទៅឈឺខ្នងអឺអ្នកខ្លះទៅ stress វាមាន stress វានាំឲ្យមានរឿងពីរ stress មួយ stress នាំឲ្យស្គម stress មួយ stress មកឲ្យធាត់អាមកទ្របជួគូប៉ែត stress នាំឲ្យស្គមគឺថាបាក់ចិត្តពេកស៊ីអីក៏បានដាក់ទៅដូចជាអត់មានកម្លាំងកំហែងអីសោះអាហ្នឹង stress នាំឲ្យស្គមណា stress នាំឲ្យធាត់អាហ្នឹងគឺថានឹកអីមិនចេញគិតតែពីកាយញាត់កាយញាត់ធ្វើអីមិនចេញកាយញាត់កាយញាត់អាហ្នឹង stress នាំឲ្យធាត់stress ហ្នឹងជួនកាលទៅដល់ពេលយើងគេងមិនលក់ពេកវាជាហេតុនាំឲ្យយើងប្រើថ្នាំច្រើនប្រើថ្នាំទៅគោគោះថ្នាក់ដល់សុខភាពប្រើថ្នាំគេងលក់ហ្នឹងណាអឺវាមានមិញនិយាយពីផ្នែករាងកាយដេកមិនលក់ដេកអីហ្នឹងទៅប្រើនេះវាប៉ះពាល់ដល់សញ្ញារបស់អ្នកដែលកើតជំងឺ stress ផ្នែកអារម្មណ៍ផ្នែកផ្លូវចិត្តវិញឆាប់ឆេវឆាវ sensitive វាប៉ះម្បានគាត់ថាប្រុងប្រាវយើហ្មងតាមពិតខ្លួនឯងមិនចង់អញ្ចឹងឯងប៉ុណ្ណេះដោយសារការងារច្រើនពេកធ្វើឲ្យនិយាយម្បានហ្មងគាត់ថាប៉ះប្រាវប៉ះប្រាវយើហ្មងហើយមានដូចថាគេងដូចហោគេងចង់គេងគេងវាមិនលក់សោះអញ្ចឹងតែហើយគ្មានកម្លាំងកំហែងនឹងប្រឹងប្រែងធ្វើការ lack of motivation ណាលេង stuck យ៉ាងហ្នឹងហើយនឹងរៀងកំសត់រៀងសែតអ្នកដែលជួយចិត្តផុសនៅលើ Facebook ថ្ងៃហ្នឹងសែតណាស់ណាថ្ងៃហ្នឹងសែតណាស់ណាហ្នឹងអាហ្នឹងសិតតែមុខសញ្ញាអ្នកកើតជំងឺ stress ហ្នឹងថ្ងៃអាថាជារឿងមួយដែលយើងគួររកវិធីដោះស្រាយជាមួយមិត្តភក្តិជិតស្និទ្ធអីយើងជាជាងយើងបង្ហោះបង្ហាញអាហ្នឹងភាសាអង់គ្លេសហៅមនុស្ស weak emotion មានន័យថាខ្សោយអត់ចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងសោះហ្មងហើយនឹងទៅជាជំងឺបញ្ញាញញអ្នកដែល stress យូរទៅណាហ្នឹងភ័យខ្លាចចេះតែមិនរឹងមាំខ្លួនឯងចេះតែភ័យចេះតែខ្លាចអញ្ចឹងហើយអាចធ្វើឲ្យជាមនុស្សដែល boring ដូចថាដូចគ្មានអីចាប់អារម្មណ៍សោះ
hay bơ sân chia stress nâng về overload bên này thì vì chờn hú à nâng việc khai từ chia lệ cả nạn mình được để cứ thắt slon slao mong hơi pay bà rắm chỉ nết chỉ cao mong panic attack nó cứ thắt thắt chết tập pay slon slao anh như vậy nhua rồi hốt đó nhua đây nhua chương bệnh như sưng sập chân mong à nó đối sa stress you pay stress overload đấy hay nâng bà rắm chỉ bị chậm tất cả này dừng sau mà stress nâng you tới vì anh nhận bệnh nhà chẳng hay một ngày nâng kết tâm miên là rom cứ thắp pressure sầm pin nâng khăng tư ta họ rơ luôn mình rủa chứ cái này dương miên là bắt tục stress nâng dụ bị hay ai nuông tới chỉ riêng phát xe hay nâng phật nam nhiên chân thì thằng bạn chặt pít tới phát xe từ phật nam nhiên là bay bẩn bẩm bắt tục nâng phật sẽ đâm bay bọt tục nè bạn tạm bất tích tục vì nó tục stress vì nó stress nè bạn là nâng chi lệ khả nạn này mình stress overload bạn này thà stress kháng pê chạy đầy nó mà mình được từ phật sẽ đâm bay bẩm bắt phép smoke smile nè pet mình sẽ chế mình đó bỏ lại pet bởi mình bảy nhà phải chất kỳ hà mình nói từ phật sẽ mình nói từ phở cường nhiên để bị bùi cú thân nạn nè hai nè nâng việt tây chỉ hướng đôi thật chết tập man tập đây tập bả hát nè để stress hơn với nâng việt chết tập pay trong chết tập man tinh chết tư tinh cho tư tây chỉ ai tây chỉ hướng trụ bả đây ai tây chỉ cao chìm ngư lẽ tập chặt được tiền hay ai nom ở độ luôn tranh pi sông cung mà nô pi khu xa nâng đại xa chìm ngư stress khăng về stress overload chẳng miễn vì thi xa khá đấy để ai chui dương cạnh thôi à chùm ngư stress nó cũng mọi việc nơi không khuôn dương chờn bị vì miễn lý tên vì thi xa sở máy bà chụp bọn modern nâng hay nâng vì thi xa dùng vài máu tạm phần sát sá bởi nâng năng Brahmin đó cái miền yoga ấy chẳng không Phật sát na miền meditation samadhi ấy chẳng hay và là ở đây thì những ai vô tới Phật chỉ bị chạm nâng dương kết thế hưởng sự vật nó về miền hưởng chẳng hết ta hưởng ba nhà về chùa ba hưởng o khá khó khá hay dương cùng sư spi hưởng là khó smoke smile nâng chén pick phẳng thứ cá ban mãn giờ bình năng á positive attitude nữa nghe dương bài chất á ở vậy để dương miên ở vậy để dương ban ở vậy để dương thưa ca cá năng năng này dương riêng từ tu score cá bớt á sống bây giờ khang play bê chất từ xa play luôn nó có cái ao yên chẳng á ao chết từ tu score cá bớt chẳng ta ao mừng mắt nông cá nghiệp bên nó cũng ao aggressive được thông ở châu ngoài sáng á châu ngoài sáng nó viên nuông ở dương tùm loa ở châu ngoài sáng tới dương có stress nè nó bài dương con trai dương nó có stress đấy exercise hạt pran có nuông ở dương thu bài đấy nhưng mà nhiều pro mình nè nó còn thực cái như thông á hơi còn bàn ở bàn bị khu và còn mà thật hạt cái như mày cái đó complete thời từ hạt pran anh chẳng có thử tam khu và còn đấy thực càng nghe hot mấy còn hạt bắt đầu hạt prán thì buồn bét cái thứ về chênh nhà xa chết bồn nâng tới ta say chiêm rụt bàn lõ stress nâng có về thu tạm nâng đà hộp à hà mồm xóm rung cũng chờn bê hay có hộp ấy tiếng toát phê với lý thầm thầy hay hộp à hà nà đề về miền bây giáo cũng chờ cái nhuột à hương à hà ọt bây giáo tập đây tập đà thưa ơi cả stress với nhà này chẳng bị ứng pe và lia cũng sẽ tiếp tục cả người cháu đọc bị trong khối slon slao thường là tụ ở nhà nên còn nó mới miền bảy nhà đấy hai bờ u thì họ tha cả người nâng kia chế tật sna kia chế tật thở cá dương pe hay dương chế tật
ជួយគេរហូតអិនមិនថាមិនឲ្យជួយណាយើងជួយប៉ុន្តែតាមសមត្ថភាពដែលយើងអាចធ្វើទៅបានបើយើងដាក់បន្ទុកលើខ្លួនឯងខ្លាំងពេកអានឹងគ្រោះថ្នាក់គ្រោះថ្នាក់ខ្ញុំកណ្ដាលថ្នាក់ភាពក៏ធ្លាប់មានបញ្ហាខ្លួនឯងដែរដោយសារអ្នកនេះគាត់រោអ្នកនោះក៏រោដល់ពេលរោយើងពេកយើងវាយាប់កម្លាំងយើងទៅអត់រួចហើយអានឹងជាហេតុនាំឲ្យកើតស្រេចចឹងពេលខ្លះទៅគូសុំ20ទោសចឹងហ្មងទៅដោយសារយើងអត់មានពេលវេលាគ្រប់គ្រាន់ចឹងតែចឹងអានឹងពេលខ្លះក៏យើងសុំ20ទោសដោយស្មោះត្រង់ចឹងពេលមានពេលសម្រាកខ្លះអាត្មាធ្លាប់ជួបអ្នកដែលធ្វើការងារមួយអាទិត្យ7ថ្ងៃអត់សម្រាកសោះនឹងគ្រោះថ្នាក់មែនទែនបានលុយប៉ុន្តែចុងក្រោយភ្នែកឡើងរូងក្រហមខ្មៅអស់ហើយស្មឺស្មឺអត់សប្បាយចិត្តអីគេកើតទេគាត់ថារោបានមិនរោមរោសុកមិនឃើញអញ្ចឹងបានថាបើអាចមានពេលសម្រាកមានពេលគេងមានពេលដើរទៅនេះទៅនោះខ្លះទៅហើយនឹងគេងឲ្យបានគ្រប់គ្រាន់អា stress នឹងវាមានបញ្ហាវានាំឲ្យគេអត់គ្រប់អត់គេអត់គ្រប់វាមានបញ្ហានាំឲ្យ stress ថែមអញ្ចឹងវាកូនមាន់និងមេមាន់នឹងវាវិលតគ្នាអញ្ចឹងហើយអានឹងតាមក្បួនពេទ្យក្តីតាមក្នុងពុទ្ធសាសនាដែរគឺគេហាមសុំគុំឲ្យរត់រោគ្រឿងស្រវឹងរត់រោគ្រឿងញៀននឹងមិនបានអានឹងធាក់ទម្លាក់យើងឲ្យធ្លាក់ជ្រោះហ្មងធ្លាក់នរកហ្មងតែយើង stress ស្មុគស្មាញហើយយើងទៅផឹកទៀតអានឹងជន់អានឹងបើនិយាយវិថានិយាយពីទឹកឃ្មុំវិញវាលាយថ្នាំពិសហើយដល់យើងផឹកយើងវាសុបាយផឹកទឹកថ្នាំពុទឹកឃ្មុំនោះវាផ្អែមមិនវាមានថ្នាំពិសនៅនឹងអញ្ចឹងយើងពុលស្លាប់ហើយមិនអាចស្រោចស្រង់ខ្លួនឯងបានហើយរអ្នកដែលនៅជុំវិញខ្លួនកុំបើមានរឿងមានបញ្ហាកុំអោបទុកតាម្នាក់ឯងអោបទុកតាម្នាក់ឯងនឹងគ្រោះថ្នាក់ដល់សុខុមាលភាពជីវិតយើងខ្លាំងមែនតើអ្នកខ្លះមានរឿងអីគឺអោបទុកមានរឿងអោបទុកមានរឿងអោបទុកអានឹងគ្រោះថ្នាក់អត់អាចអត់កុំបិទទ្វារថារឿងអញមានតែអញអ្នកដោះស្រាយបានគេដោះស្រាយបានកុំមើលមិត្តភក្តិណាចិត្តស្និទ្ធនិយាយប្រាប់អីទៅគង់គេអាចជួយតាមវិធីសាសនាដែលគេអាចជួយបានប៉ុន្តែកុំបិទទ្វារហើយបើថាវាធ្ងន់ធ្ងរទេត្រូវទៅជួបលោកគ្រូពេទ្យថ្នាំគេងលក់អីអីចឹងទៅហើយមួយទៀតបើសិនជាអាចកុំសិតstandard of living មានន័យថាការរស់នៅនឹងកុំឲ្យវាគូថាអញត្រូវតែល្អដូចគេអញត្រូវតែប្រសើរដូចគេអញត្រូវតែមានមុខមានមាត់ដូចគេអញត្រូវតែស្អាតល្អដូចគេអញត្រូវតែចូលហាងទំនើបដូចគេកុំគិតប៉ណ្ណឹងប្រជែងខ្លួនឯងអញ្ចឹងពេកតែគិតប៉ណ្ណឹងប្រជែងខ្លួនឯងពេកអានឹងអត់អាចបានសក់បានទេអញ្ចឹងយើងរីករាយនឹងសមត្ថភាពនឹងអ្វីដែលយើងអាចធ្វើទៅបានអានឹងក្នុងធម៌លោកហៅសន្តោសហើយនឹងព្យាយាមបើបញ្ហា stress ក្នុងខួរក្បាលកុំនៅម្នាក់ឯងជួបជាមួយអ្នកនេះទៅជាមួយអ្នកនោះជជែកពិភាក្សាទៅហូបនេះហូបនោះអញ្ចឹងចុះទៅមើលប្រៃប្រឹក្សាអីចឹងទៅមានពេលមកស្ដាប់ធម៌មកវត្តមកវាមានកន្លែងដូចថាស្ងប់ស្ងាត់ល្អទៅធ្វើសមាធិត្នេះត្នោះអញ្ចឹងហើយមានពេលល្អកុំនៅកុំនៅស្តាក់នៅម្នាក់ឯងនឹងមិនស្រួលទេស្ដាប់ក្នុងមកបែរមករឿងពុទ្ធសាសនាវិញគឺថាត្រូវមានស្មារតីជាប្រចាំកុំឲ្យអា stress កុំឲ្យអាស្មុគស្មាញនឹងវាមកជន់ឈ្លីសន្ធិដ្ឋនៅក្នុងចិត្តយើងយូរពេកឧទាហរណ៍ថាមានអង់គ្លេសហៅ mindfulness ខ្មែរយើងហៅសតិឬក៏ស្មារតីនឹងតាមដានចិត្តរបស់យើងនឹងជាប្រចាំទៅដេកដើរឈរអង្គុយក៏ដឹងថាអញគិតអីក៏ដឹងថាអញធ្វើអីក៏ដឹងថាអញទៅណាក៏មកឲ្យចូលក្នុងបន្ទប់ហើយស្លើមិនដឹងថាទៅរកអីហើយចូលក្នុងបន្ទប់ទឹកទៅគិត100រឿងហើយមិនដឹងថាឯងនឹងកំពុងធ្វើអីទេហើយអានឹងបដែតបដោយអញ្ចឹងនាំឲ្យកើត stress ហើយតាមាន
ta dương bà đau chật dương chẳng bán được không thố sự tệ bà than sự tệ bà than sâu nó bỏ ngói miền mà đầy group bể dạ bọt tầng buông đầy đá chồm cùi dậy tầng ổn năng đập bấy chiêu viên của mọi à khai nhé bởi vì bị chật ứng viên rụt tên tay của mọi khai viện đại xài chẳng tạm đàn mơ vì mà đầy nâng tạm ấy miền bế thư mà thị tầng hai ông chanh tầng hai ông châu anapanasati nâng cái đấy rồi có meta phi vấn đề cái đấy nhưng chỉ bị chăm chân tới bị miền bê tình này sắp thô sắp a nơi chùm mùi nạ nạ để miền smart đây rừng băng chìm mà nụ mình smok smai chìm nụ ui tha nô mà rừng sắp bài đi đi dương chờn tên nơi có bài nạ nâng cũng sẽ nơi chùm mùi nạ nạ nô mà hướng smok smai cái đấy cả hai dây hướng ọt bì giáo dạ ai smok hay cái nô mà hướng smok mà tiết vừa rất là smok thai mà chẳng to là dương riêng chòm e dạ bọt tiền plơ cái miền này thả ការរស់នៅនឹងទាំងសុខភាពផ្លូវកាយហាត់ប្រាណហូបចុកសម្រាកសម្រានទាំងមនុស្សដែលយើងសេពគប់ជាមួយមនុស្សល្អមានគុណធម៌មានភាពវិជ្ជមាននៅក្នុងចិត្តច្រើននាំរឿងល្អល្អមកនៅជាមួយខ្លួនយើងច្រើននិយាយនេះមិនបានន័យថាឲ្យរើសអើងមិនចង់រាប់អានមនុស្សអក្រក់មនុស្សអីទេក៏យើងស្រឡាញ់យើងរាប់អានយើងប៉ុន្តែថាយើងមើលថាអ្នកណាដែលអាចធ្វើឲ្យជីវិតយើងបានកុំកើងរុងរឿងបានសบายផ្លូវកាយផ្លូវចិត្តហ្នឹងហើយបើយើងអាចមានសមត្ថភាពជួយគេបានក៏ជួយទៅអ្នកដែលយើងគិតថាទុនខ្សោយយើងជួយដោយអនុគ្រោះអាហ្នឹងអត់អីទេមិនអីប៉ុន្តែកុំឲ្យនៅក្បែរអ្នកដែលនាំរឿងក្តៅក្រហាយស្មុគស្មាញយើងវាក្តៅក្រហាយវាស្មុគស្មាញដែរហើយសម្បីបរិស្ថាននៅជុំវិញកន្លែងដីកន្លែងពួនកន្លែងធ្វើការហើយធ្វើការយូរពេកហ្នឹងក៏នាំមានបញ្ហាដែរទៅហូបបាយហូបទឹកដើរទៅកុំឲ្យគេទិញមកហូបយើងមកហូបក្នុងបន្ទប់ធ្វើការទៀតអាហ្នឹងគ្រោះថ្នាក់ដោយសារយើងអត់មានបានបញ្ចេញកម្លាំងកាយអីសោះជាងអា stress ហ្នឹងវានៅជាមួយយើងហើយនឹងផ្លូវចិត្តរបស់យើងឧស្សាហ៍អានសិភៅអប់រំចិត្តអានសិភៅផ្នែកលើកទឹកចិត្តខ្លួនឯងអានសិភៅធម៌អានសិភៅជីវិតអ្នកប្រាជ្ញជីវិតអ្នកតស៊ូប្រឹងប្រែងការលំបាកយើងរៀនសូត្រពីគាត់ទៅយើងមានស្មារតីរឹងប៉ឹងហើយការធ្វើសមាធិការចម្រើនចិត្តហ្នឹងជារឿងល្អមែនតើក្នុងការពង្រឹងស្មារតីកុំឲ្យកើតជំងឺ stress ច្រើនជាងថាគិតទៅត្រឡប់ទៅត្រឡប់មកផ្នែកវិទ្យាសាស្ត្រផ្នែកពេទ្យក្តីយូរយូរទៅយូរមកពឹងផ្អែកគ្នាទៅវិញទៅមកហើយពុទ្ធសាសនាមានទូនទីសំខាន់មែនតើក្នុងការជួយផ្នែកនឹងជួយការសង្គ្រោះផ្លូវចិត្តនឹងឃើញសពថ្ងៃនឹងមានស្ថាប័នផ្សេងផ្សេងបាននិមន្តប្រសងឲ្យចូលរួមក្នុងការអប់រំប្រជាជនខ្ញុំក៏សប្បាយចិត្តដែរដោយសារឃើញមានការយកចិត្តទុកដាក់ទៅខាង UNDP ក៏មានទៅខាងធនាគារក៏មានទៅខាងកន្លែងកាហ្វេក៏មានពីព្រឹកមិញទៅហាងកាហ្វេគេមានទៅមានអ្នកចូលរួម30 40នាក់អីចឹងទៅហើយតាមស្ថាប័នផ្សេងផ្សេងហ្នឹងឃើញថាមានការយកចិត្តទុកដាក់ច្រើនហើយឃើញថាពុទ្ធសាសនាជួយផ្នែកស្មារតីដល់ប្រជាជននឹងច្រើនណាស់ហើយតាមពិតទៅធម៌នឹងជាថ្នាំជួយព្យាបាលជួយរំដោះទុក្ខមនុស្សពុទ្ធត្រាស់ដឹងធម៌ឡើងនឹងដោយសារឃើញមនុស្សកើតទុក្ខពេកអញ្ចឹងព្រះអង្គរកវិធីសាស្ត្រដើម្បីជួយរំដោះទុក្ខមនុស្សនឹងហើយ stress ក្តីជំងឺធ្លាក់ទឹកចិត្តក្តីបញ្ហាស្មុគស្មាញមួម៉ៅក្តៅក្រហាយក្តីវាជាបាបមួយដែលធ្វើឲ្យមនុស្សកើតទុក្ខបច្ចុប្បន្នមិនចាំបាច់ធ្លាក់នរកធ្លាក់ប្រែទៅណាទេបច្ចុប្បន្នហ្នឹងធ្លាក់នរកធ្លាក់ប្រែតែម្ដងខ្ញុំគណៈអាចមានពេលអាន comment បងប្អូនតិចបើមានពេលនឹងចង់ឲ្យចិត្តស្ងប់ធ្វើដូចម្តេចអូយសួរមកសំណួរនេះឆ្លើយមកទឹកមួយខែឆ្លើយមកអស់ទេឈ្មោះអាដានេះ
តើព្យាយាមស្ដាប់ធម៌ស្ដាប់អាផឹងផែងអប់រំចិត្តសែកគប់នឹងល្អអានសិភៅមើលអត្ថបទមើលក្នុង Facebook ហ្នឹងក៏មើលរឿងដែលនាំឲ្យចម្រើនចិត្តច្រើនកុំឲ្យមើលរឿងអត់ប្រយោជន៍អត់បានការអីច្រើនពេកក៏នាំឲ្យយើងកើតជំងឺ stress ដែរហើយ purpose social media ច្រើនហ្នឹងក៏នាំឲ្យកើតជំងឺ stress ដែរកុំសូវច្រើនពេកអឺមើលទៅមានសំណួរអីទេអឺនេះមួអូនស្រីសាយាទីថាគាត់មាន stress ច្រើនប៉ុន្តែមិនបង្ហាញឲ្យអ្នកនៅជុំវិញស្ដាប់ទេយកតែរឿងសប្បាយសប្បាយឲ្យគេស្ដាប់អាហ្នឹងអឺមានជំងឺមួយប្រភេទភាសាបច្ចេកទេសហៅ mass depression មានន័យភាសាខ្មែរស្មារតីបកប្រែខ្លះផ្លូវការថាជំងឺអឺអ្នកកើតទុកមុខស្រស់អ្នកហ្នឹងនៅមុខគេមុខឯងហ្នឹងអូសប្បាយរីករាយកាកាកាយប៉ុន្តែនៅក្នុងចិត្តហ្នឹងក្រៀមក្រំស្វិតស្ពូនហើយសបោដែរមនុស្សប្រភេទហ្នឹងអញ្ចឹងអឺរឿងលាក់ mass depression មានន័យថាមនុស្សហ្នឹងពាក់ម៉ាស់អត់ឲ្យគេឃើញមុខមាត់ពិតទេអាហ្នឹងក៏អាចគ្រោះថ្នាក់ដែរថាមានធ្លាប់ជួបអ្នកដែលមានវិបត្តិហ្នឹងគាត់អឺគាត់មានរឿងអីខិបខិបខិបទុកតែម្នាក់ឯងចុងក្រោយគាត់ធ្លាក់ក្រឹបធ្លាក់ជ្រោះប្រហែលមិនធ្លាក់ធម្មតាសូម្បីតែលើកសភាដួសបាយហូបខ្លួនឯងគូដួសអត់បានគូឈុំខាងមុំម៉ាំងទុនស្តេទៅវាទុនទាំងចិត្តទុនទាំងកាយអញ្ចឹងអាហ្នឹងបើអាចមានបញ្ហាតានតឹងក្នុងផ្លូវចិត្តអីគុំលាក់ល្អរមិត្តភ័ក្រណាដែលនៅក្បែរអាចពិគ្រោះយោបល់បានជារឿងមួយបើកផ្លូវចោះទម្លុះអាសេចក្តីទុកហ្នឹងឲ្យអ្នកដតីបានដឹងទៅយើងវាធូរស្បើយខ្លះហើយយ៉ាងគុំនៅម្នាក់ឯងគុំលាក់ទុករឿងហ្នឹងអូនេះប្អូនបងប្អូនបងណាខីវ៉ាន់ឌីនេះថារៀនធ្វើបន់ទៅសប្បាយចិត្តអាហ្នឹងល្អមួយអាហ្នឹងជាវិធីសាស្ត្រមួយដូរអារម្មណ៍ពីរឿងបញ្ហា stress ស្មុគស្មាញធ្វើឲ្យមនុស្សហ្នឹងទៅជាសប្បាយពេលឃើញជូនគេទៅគេក្មេងខ្មាំងសប្បាយសើចក្អាក់ក្អាយឃើញគេរួចផុតពីទុក្ខទៅយើងវាសប្បាយចិត្តដែរអានឹងមិនមែនចាំបាច់តែពុទ្ធសាសនាអ្នកនិយាយចឹងឯងនៅអាមេរិកសាលាមួយធ្វើការស្រាវជ្រាវចំពោះនិស្សិតគេឲ្យនិស្សិតលុយ20ដុល្លារអឺនិស្សិតហ្នឹងអាចមានជ្រើសរើសបានទៅទិញពីសាហូបក៏បានទៅយកទៅជួយអ្នកក្រីក្រ charity សប្បុរសធម៌ក៏បានដែរពេលចប់គេហៅសិស្សទាំងពីរក្រុមហ្នឹងមកសួរថាតើអ្នកណាមួយដែលសប្បាយចិត្តយូរជាងគេអ្នកយកទៅទិញពីសាហូបយកលុយទៅទិញពីសាហូបឬក៏យកលុយទៅជួយអ្នកដតីជាលទ្ធផលអ្នកដែលយកលុយទៅជួយសង្គ្រោះអ្នកដតីត្បិតថាមិនបានអីហូបប៉ុន្តែសប្បាយចិត្តយូរជាងអ្នកដែលទិញពីសាហូបអញ្ចឹងបានជាលទ្ធផលពួកអ្នកវិទ្យាសាស្ត្រហ្នឹងថាបើកើតជំងឺ stress បើកើតជំងឺស្មុគស្មាញកុំនៅម្នាក់ឯងដើរទៅក្រៅទិញនេះទិញនោះឲ្យគេឲ្យឯងទៅអ្នកនឹងបានធូរចិត្តដែរអាថាម៉េចចេតនិកអេអឺអ្នកវិទ្យាសាស្ត្រយូរយូរមករកឃើញមកក្បែរធរធរវិញហ្នឹងអូមានញោមនៅអឺខាងឡាប់ស៊ីអូនៅអាលម៉ង់អឺនេះមានបងប្អូនយើងម្នាក់ថាខ្ញុំកណាត់ដេកមិនលក់សោះក្នុងគ្រួសារមិនមានបញ្ហាអីឲ្យពិបាកទេតែមិនដឹងដូចនេះបានដេកមិនលក់អឺឈ្មោះវឿនម៉ាលីនរឿងដេកមិនលក់អឺវាអាចតាក់ទងនឹងរឿងបញ្ហាសុខភាពផ្លូវកាយមើលទៅថាអ្នកនឹងមានបញ្ហាក្រពះមានបញ្ហាពោះវៀនអឺឬក៏ឈឺអីណាមួយអានឹងគូក្បាលនេះបើជាពិសេសក្រពះពោះវៀននឹងក្តៅក្បាលរហូតគេអត់ងាយលក់អីអញ្ចឹងប្រយ័ត្នប្រយែងបើមានជំងឺព្យាបាលជំងឺហើយស្រួលបួលហើយប្រាប់ខ្លួនឯងផងថាអើឈឺព្យាបាលតាមកអីទេទៅជួបពេទ្យតាកុំឲ្យវាបោកផ្សំគ្នាតាបោកផ្សំជាមួយជំងឺកាយផងជំងឺចិត្តផងអាហ្នឹងធ្ងន់ធ្ងរអឺអាហ្នឹងនិយាយពីជំងឺផ្លូវកាយដែលអនុមឲ្យគេមិនលក់មួយទៀតអាបញ្ហាផ្លូវចិត្តគិតច្រើនស្មុគស្មាញការងារ stress ច្រើនពេកអឺ
បញ្ហាក្នុងគ្រួសារបញ្ហាលុយកាក់ជាពាក់លុយគេអីសពគ្រប់ទាំងអស់ហ្នឹងអាហ្នឹងក៏ជាហេតុនាំឲ្យគេមនុស្សដែរបញ្ហាផ្លូវចិត្តគិតច្រើនហើយអាហ្នឹងត្រូវរៀនលះខ្លះរៀនកាត់ខ្លះហើយរៀនធ្វើ meditation សមាធិខ្លះថ្មជួបមានបងអូនស្រីម្នាក់ដែរនៅបញ្ញាសាស្ត្រគាត់គេមនុស្សហ្នឹងហើយយូយូទៅរៀងស្គមរៀងដូចថាលែងមុខលែងស្រស់ហើយគេមិនគ្រប់ហើយអញ្ចឹងអាត្មាក៏ឲ្យបងអូននឹងសាកល្បងធ្វើមេត្តាភាវនាកាវិធីសាស្ត្រធ្វើឲ្យចិត្តត្រជាក់ហ្នឹងអឺការផ្ដើមសេចក្តីស្រឡាញ់ខ្លួនឯងអឺអាត្មាយកគូការពីគម្ពីរសុទ្ធមៈមកបើណាយកខ្លីមិនបានយកវែងទេអហង្គសុខិតោហោមិនិទុក្ខោហ្នឹងថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹងឲ្យគាត់សូត្រពេលមុនគេង5នាទីហើយនឹងពេលភ្ញាក់ពីគេង5នាទីហើយក្នុងមួយអំឡុងពេលនឹងឲ្យគាត់ព្យាយាមរំលឹកពាក្យនឹងរឿយរឿយសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹងពាក្យក្នុងវិសុទ្ធិមគ្គនឹងវែងជាងនឹងបើខ្ញុំកណាយកពាក្យខ្លីនឹងមកសូមខ្ញុំបានសុខរួចផុតពីទុក្ខកុំឲ្យមានកម្មពៀរកុំឲ្យមានវិរិយអីអីចឹងទៅមូលកុំឲ្យចិត្តនឹងវាវល់វាចិត្តនឹងវាបដោតទៅលើតារឿងនឹងរឿងតិចរឿងសេចក្តីល្អក្នុងចិត្តនឹងទៅអឺនាងនឹងចាប់ផ្ដើមរឿងតិចចិត្តឆាប់គេងលក់អាត្មាធ្វើការពិសោធន៍នឹងរយៈពេល10ថ្ងៃឲ្យបងអូននឹងសាកល្បងធ្វើហើយបានកម្រិតទី1ទៅចេះស្រឡាញ់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹងឲ្យតិចខ្លួនឯងហើយបានកម្រិតទី2សូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអញ្ចឹងឃើញឃើញគាត់បានគេងបានស្រួលតែដោយសារគាត់មុននឹងគេងនឹងចិត្តគាត់ស្ងប់មិនសូវគិតអីច្រើនប៉ុន្តែថាមានបញ្ហាធ្ងន់ធ្ងរគេងមិនលក់ខ្លាំងអានឹងចាំបាច់ត្រូវទៅជួបពេទ្យដើម្បីអាចឲ្យពេទ្យជួយឲ្យថ្នាំអីប៉ុន្តែថ្នាំច្រើនពេកក៏អាចជួបបញ្ហាក្នុងខ្លួនដែរអញ្ចឹងថ្នាំជួយពីខាងក្រៅអាស្ថានភាពផ្លូវចិត្តការអប់រំចិត្តជួយពីខាងក្នុងមកជួបញាតិញោមច្រើនដែរគាត់ថាឥឡូវរហូតដល់ពេលឥឡូវហ្នឹងគាត់ថាសឹងថាឈប់ប្រើថ្នាំបានហើយដោយសារគាត់គ្រប់គ្រងចិត្តគាត់រឿងគាត់បានប៉ុន្តែហ្នឹងត្រូវការពេលវេលាមិនអាចធ្វើម្ដងឲ្យបានទេហើយជាប្រចាំហ្នឹងហើយនេះមានប្អូនស្រីមួយថាលោកគ្រូតើផ្លូវចិត្តអាចព្យាបាលដោយធម៌ធ្វើអំពើល្អអាចជាទេអឺវាផ្សំគ្នាឧទាហរណ៍ថាបើផ្លូវចិត្តយើងនៅអឺល្មមទេយើងអាចអប់រំណែនាំស្ដាប់ធម៌ស្ដាប់អាធ្វើសមាធិកាត់បន្ថយការជាប់ជំពាក់ហួងហែងកាត់បន្ថយរឿងអតីតកាលហួសហើយក៏លះបង់កាត់ចោលទៅគូកំភៃគំព្រួយគំបារម្ភរឿងស្អែកឡើងជួបរឿងអីដោះស្រាយរឿងនឹងទៅរឹងមាំអញ្ចឹងប្រាប់ខ្លួនឯងយូរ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 ទៅអានឹងកាត់បន្ថយជំងឺបានដែរបើបើថាវាខ្លាំងពេកត្រូវតែជួបមួយលោកគ្រូពេទ្យដើម្បីលោកគ្រូពេទ្យជួយឲ្យថ្នាំអីអីអញ្ចឹងទៅហើយគ្រូពេទ្យបើមិនទាន់ដល់ពេលដែលគាត់ឲ្យថ្នាំគាត់នៅតែបញ្យល់ណែនាំអញ្ចឹងហើយបើឧទាហរណ៍ថាមានបញ្ហាក្នុងគ្រួសារប្តីប្រពន្ធអត់អាចព្យាបាលតែប្រពន្ធមួយបានទេត្រូវហៅទាំងប្តីនឹងមកព្យាបាលដែរប្រាប់តែប្រពន្ធនឹងមានបញ្ហាអញ្ចឹងចេះប្តីនឹងត្រូវតែជួយហើយបើក្នុងគ្រួសារនឹងមានមនុស្សណាម្នាក់មានបញ្ហាផ្លូវចិត្តនឹងតលទាំងអស់គ្នានឹងដឹងថាអូគាត់មានបញ្ហាអញ្ចឹងហើយហើយអញកុំធ្វើអីឲ្យគាត់ទាស់ចិត្តព្រោះអ្នកដែលអត់ដឹងនឹងដែលធ្វើឲ្យគាត់មានបញ្ហាកាន់តែខ្លាំងនៅក្នុងភាសាបច្ចេកទេសគេហៅ family therapy មានន័យថាព្យាបាលជាលក្ខណៈគ្រួសារទាំងមូលហ្មងឧទាហរណ៍ថាបើម៉ែមានបញ្ហាផ្លូវចិត្តឲ្យឈុំឲ្យឆាំងទាំងប្តីទាំងកូនទាំងចៅក្នុងគ្រួសារនឹងត្រូវដឹងអូម៉ែអញអញ្ចឹងណាឥឡូវយើងធ្វើម៉េចធ្វើម៉េចដើម្បីឲ្យម៉ែកុំឲ្យទាស់ចិត្តកុំឲ្យអីនឹងម៉ែនឹងខឹងឆេកឆាវពេកអញ្ចឹងតើហើយបើប្តីប្រពន្ធអញ្ចឹងគេហៅ couple therapy មានន័យថាព្យាបាលទាំងពីរអ្នកប្តីប្រពន្ធអញ្ចឹងអឺនេះមានបងប្រុសម្នាក់នេះម៉ៅសុភាពតែពេលមិនសប្បាយចិត្តជួនកាលអានសភៅសរសេរអសរ
ក៏បាត់ភាពស្មុគស្មាញហ្នឹងក៏អាចដែរអ្នកខ្លះទៅ stress ពេកគូរូមអ្នកខ្លះទៅអីអ្នកចម្រៀងអ្នកអីទេអាត្មាមិននេះទេគេអីចឹងទៅក៏ពេលខ្លះក៏នេះដែរប៉ុន្តែហ្នឹងយើងទៅលាក់ខ្លួននៅកន្លែងហ្នឹងម្ដងម្កាលចឹងទៅប៉ុន្តែផ្លូវចិត្តយើងសំខាន់យើងត្រូវបើយើងចំណង់ចំណូលចិត្តអីយើងធ្វើអីហ្នឹងទៅវាសប្បាយចិត្តវាភ្លេចអា stress ហ្នឹងហើយបាទយើងត្រូវក៏ត្រូវស្វែងយល់ពីស្ថានភាពផ្លូវចិត្តរបស់យើងដែរអូមានដំសម្បូរថាបើកើត stress ពីកន្លែងធ្វើការហ្នឹងតើធ្វើយ៉ាងម៉េចគួរឲ្យឈប់ឬក៏ផ្លាស់ប្ដូរកន្លែងអាហ្នឹងវានៅលើខ្លួនយើងដែរបើឧទាហរណ៍ថាវាមានបញ្ហារវាងអ្នកធ្វើការដូចគ្នាឬក៏មេឬក៏អីហ្នឹងយើងយើងគិតមើលថាតើយើងអាចសម្របខ្លួននៅកន្លែងហ្នឹងធ្វើការងារបន្តទៅទៀតដោយគ្មានបញ្ហាបានទេប៉ិនមើលថាវាស្ថានភាពវាដុនដាបខ្លាំងពេកយើងត្រូវសួរខ្លួនឯងថាយើងអាចទ្រាំទ្របានទេបើថាមិនបានទេយើងចេញដោយសន្តិភាពសន្តិវិធីចឹងទៅហើយអាចរកកន្លែងណាដែលគិតថាវាអាចមានផលប្រយោជន៍ទាំងសេដ្ឋកិច្ចផលប្រយោជន៍ទាំងផ្លូវកាយផ្លូវចិត្តដល់យើងចឹងហើយថាមិនហ៊ានសន្និដ្ឋានថាម៉េចទេតាមការសម្រេចចិត្តផ្ទាល់ខ្លួនចុះហ្នឹងហើយបើមានបញ្ហាបាក់ផ្លូវចិត្តអីក៏អាចស្ដាប់ធម៌ស្ដាប់អាមមើលតាមវិទ្យុក្តីតាម Facebook ក្តីឬក៏ download app ទៅឬក៏ស្ដាប់សំឡេងធម៌ហ្នឹងពេលណាទៅនេះក៏ស្ដាប់ទៅអាចជួយដែរហើយការធ្វើសមាធិក៏ជួយបានច្រើនដែរអញ្ចឹងខ្ញុំកណាត់ថាភាពមិនបានចូលរួមវិញឆ្ងាយអីទេគ្រាន់តែយល់ដោយសារជំងឺ stress នេះវាជាជំងឺទំនើបកើតលើមនុស្សទំនើបតែប៉ុន្តែ stress នេះវាកើតពេលណាក៏វាកើតដែរប៉ុន្តែរាល់ថ្ងៃនេះវាដល់ពេលបច្ចេកវិទ្យាក៏វាខ្ពស់វាហើយដល់ការងារក៏វាច្រើនអាបញ្ហាប្រឈមនោះក៏វាស្មុគស្មាញអញ្ចឹងវាធ្វើឲ្យមនុស្សកើតជំងឺ stress អញ្ចឹងយើងអាចរៀបចំផ្លូវកាយផ្លូវចិត្តរៀបចំអាយុបរស់នៅនឹងឲ្យបានសមរម្យទាំងអាហូបអាហារទាំងដេកទាំងពួនទាំងពេលវេលាធ្វើការងារនឹងកុំឲ្យវាជាន់គ្នាកុំឲ្យវាច្រើនពេកបើច្រើនពេកត្រូវដកត្រូវកាត់ត្រូវលះខ្លះហើយព្យាយាមស្ដាប់ធម៌ស្ដាប់អាព្យាយាមធ្វើសមាធិព្យាយាមសេពគប់ជាមួយមនុស្សល្អព្យាយាមផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងព្យាយាមរៀនទទួលស្គាល់ការពិតនៃជីវិតតែជីវិតនឹងវាមានល្អវាមានអាក្រក់វាមានចំណេញវាមានខាតវាមានគេសរសើរវាមានគេនិន្ទាជារឿងធម្មតានៃជីវិតនឹងអញ្ចឹងពធរនឹងប្រាប់អញ្ចឹងឲ្យយើងរៀនទទួលស្គាល់ហើយយើងមានសេចក្តីសន្តោសមានន័យថាយើងព្រមទទួលតាមសមត្ថភាពដែលយើងធ្វើទៅបានមិនមានពេលវេលាអាចទៅធ្វើសមាធិបានឧទាហរណ៍នៅកន្លែងត្រង់មន់ត្រង់ទីនៅអីបាត់ដំបងឬក៏នៅកំពង់ចាមគេមានវគ្គសមាធិ10ថ្ងៃអីចឹងឬក៏កន្លែងណាមានការពង្រៀនសមាធិនឹងយើងចូលទៅសាករៀនលបងដើម្បីអប់រំចិត្តរបស់យើងហើយស្ដាប់ធម៌ឲ្យច្រើនរៀនកាត់បន្ថយការឆេវឆាវយើងមានស្មារតីការចំណាយនន្ទាឈ្នានេះច្រើនការភ័យព្រួយបារម្ភនឹងរៀនកាត់អានឹងយូរទៅអានឹងយើងអាចកាត់បន្ថយភាពស្មុគស្មាញតាមផ្លូវចិត្តនឹងបានខ្លះខ្ញុំក៏និយាយប៉ុណ្ណេះមិនអាចចូលរួមធ្វើឲ្យអ្នកទាំងអស់គ្នាបាត់ stress ទេគ្រាន់តែជាវិភាគទានមួយផ្នែកតូចតាមរយៈពធោពុទ្ធសាសនាហើយនឹងតាមរយៈក្បួនពេតខ្លះចឹងទៅតាមអ្វីដែលអាត្មាចេះដឹងបានមិនថាចេះដឹងអីទាំងអស់ទេនេះអ្វីដែលអាត្មាអាចចូលរួមបានអរគុណច្រើន